ប្រាសាទគូនកោលោកអ្នកនាងអាចទំនាក់ទំនងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ0996397និងសូមអរគុណដល់លោកអ្នកនាងដែលបានចំណាយពេលវេលាតាមដាននិងទស្សនាវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ប្រាសាទគូហនកោមានទីតាំងស្ថិតនៅក្នុងភូមិដកពងឃុំពងស្រុកបារាយរមណីយដ្ឋាននេះមានផ្ទៃក្រឡា200 គុណ 200 ម៉ែត្រការ 40,000 ម៉ែត្រការ៉េដែលមានចម្ងាយ95 គីឡូម៉ែត្រពីរាជធានីភ្នំពេញប្រាសាទគូនកោនេះស្ថិតនៅក្នុងបរិវេណវត្តខណ្ឌគោប្រាសាទនេះមានទ្រង់ទ្រាយប្រហាក់ប្រហែលនឹងប្រាសាទទន្លេបាទីដែលបានស្ថាបនាឡើងអំពីថ្មបាយក្រៀមក្នុងសតវត្សទី11រាជការព្រះបាទសូរអវ្រ្ម័នទី1ប្រាសាទគូហនកោមានបណ្ដោយប្រវែង45 ម៉ែត្រនិងតឹងប្រវែង35 ម៉ែត្រព័ទ្ធជុំវិញដោយរបងថ្មក្រៀមដែលមានកម្ពស់3 ម៉ែត្រប្រាសាទគូហនកោចែកចេញជា3ផ្នែកផ្នែកទី1មានកម្ពស់8 ម៉ែត្រផ្នែកទី2មានកម្ពស់12 ម៉ែត្រផ្នែកទី3មានកម្ពស់15 ម៉ែត្រប្រាសាទគប់នគ្រោកសាងឡើងក្នុងរជ្ជកាលព្រះបាទសូរអវ្រ្ម័នទី1ក្នុងសតវត្សទី11តាមរចនាបថឃ្លាំងប្រាសាទនេះក៏សាងលើដីរាបស្មើលើខឿនតែមួយរាងចក្រកនកែងធ្វើអំពីថ្មបាយក្រៀមនិងថ្មភក់បែរមុខទៅទិសខាងកើតមានកំពែងព័ទ្ធជុំវិញលាតសន្ធឹងពីកើតទៅលិចមានបណ្ដោយប្រវែង35 ម៉ែត្រតឹង25 ម៉ែត្រមានគោបុរៈទ្វារឆ្លងកាត់កំពែងប្រាសាទចំនួន3គោបុរៈខាងកើតកម្ពស់9 ម៉ែត្រមានទ្វារចូលចំនួន3កន្លែងលោកអ្នកនាងអាចទំនាក់ទំនងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ099639367និងសូមអរគុណដល់លោកអ្នកនាងដែលបានចំណាយពេលវេលាតាមដាននិងទស្សនាវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ទ្វារកណ្ដាលមានលក្ខណៈតូចចង្អៀតហើយងឹតបន្តិចនិងមាននៅសងខាងចំនួន2ទៀតគោបុរៈខាងលិចមានទំហំតូចមានទ្វារមួយចូលទៅខាងក្នុងតែមិនអាចចេញទៅខាងក្រៅបានទេគោបុរៈខាងត្បូងឯបជាប់នឹងព្រះវិហារមិនស្ថិតនៅចំកណ្ដាលកំពែងទេមានទ្វារចូលពីប្រាសាទទៅខាងក្នុងតែមិនអាចចេញទៅក្រៅកំពែងបានទេមានតែចង្អុលមួយដែលគេចោះទម្លុះជញ្ជាំងទៅខាងក្រៅសម្រាប់បង្ហូរទឹកមុននៅពេលគេធ្វើពិធីស្រោចទឹកនៅលើសវលឹងស្ថានាត្រូនីនៅចំកណ្ដាលមានប៉មខ្ពស់តូមួយមានបន្ទប់និងយាយ៉ាងវែងចេញទៅទិសខាងកើតហើយនៅចំពីមុខមានសរពេជ្ររាង8ជ្រុងនៅសងខាងនៅផ្នែកខាងលើនៃសរសេរមានតុបតែងជាក្បាច់ខ្លួននាគព័ទ្ធកងដោយបញ្ចន់ក្បាលទៅសងខាងប៉មផ្កាច័ន្ទនៅលើសរពេជ្រនេះមានផ្តែរមួយផ្ទាំងរចនាដោយក្បាច់ផុសហើយនៅចំកណ្ដាលផ្តែរនោះមានរូបព្រះឥន្ទ្រជីដំរីក្បាល3ទូប៉មកណ្ដាលនេះត្រូវបានតុបតែងលម្អចាប់ពីក្រោមរហូតដល់ខាងលើនៅខាងលើកំពូលមានក្បាច់ត្របកឈូកច្រើនជាន់ដែលតំណាងឲ្យចៅវាលទាំងមូលនៅក្បែរទូប៉មទិសអាគ្នេយ៍ក្បែរគោបុរៈខាងកើតមានហោត្រៃតូមួយបណ្ណាល័យធ្វើអំពីថ្មបាយក្រៀមបែរមុខទៅទិសខាងលិចបញ្ច្រាស់ទិសរបស់ប្រាសាទមានកម្ពស់មធ្យមសង់លើខឿនកម្ពស់1 ម៉ែត្រតាមការឲ្យដឹងពីអ៊ំចាស់នៅទីនោះបញ្ជាក់ថានៅខាងកើតប្រាសាទមានស្ពានហាមួយដែលក្រាលដោយថ្មបាយក្រៀមឆ្លងកាត់ស្រះដែលមើលទៅស្រះនេះហាក់ដូចជាគេជីកព័ទ្ធជុំវិញប្រាសាទតែក្រោយមកត្រូវបានលុបដើម្បីយកទីធ្លាសម្រាប់កសាងវត្តទៅវិញហេតុដូចនេះហើយបានជាយើងឃើញថាទូប្រាសាទទាំងមូលហាក់ស្ថិតនៅក្នុងទីធ្លារបស់វត្តកាលពីដើមនៅខាងមុខប្រាសាទនេះមានស្រះមួយយ៉ាងធំដែលទប់ទំនប់ព័ទ្ធជុំវិញហើយមានស្ពានហាលមួយពីទិសខាងលិចស្រះដែលភ្ជាប់ពីទូប្រាសាទឆ្លងកាត់តាមស្ពានហាលនេះបច្ចុប្បន្នទំនប់ស្រះទូស្រះនិងទីធ្លាជុំវិញក្បែរនោះត្រូវបានคล้ายទៅជាតំបន់កប់ខ្មោចទាំងអស់ធ្វើឲ្យរូបរាងស្រះទាំងមូលត្រូវបានកែប្រែទាំងស្រុងចំណែកនៅទីធ្លាខាងត្បូងស្រះនោះវិញពីដើមមានដើមឈើធំដុះយ៉ាងច្រើនមានម្លប់ត្រឈឹងត្រឆេយសម្រាប់ជាកន្លែងសមាធិរបស់តាយាយក៏បានคล้ายទៅជាកន្លែងកប់ខ្មោចផងដែរសូមថ្លែងអំណរគុណដល់អស់លោកអ្នកនាងដែលបានទស្សនានិងតាមដានស្ដាប់អត្ថបទនេះតាំងពីដើមរហូតដល់ចប់យើងខ្ញុំនឹងស្វែងរកអត្ថបទថ្មីទៀតដើម្បីបម្រើអស់លោកអ្នកនាងនៅពេលក្រោយសូមអរគុណ